ហេតុអីក៏បងតែចិត្តទៅចោលខ្ញុំបងដឹងតែខ្ញុំបាក់បណ្ណាទេហេតុអីក៏បងតែចិត្តធ្វើបែបនេះទៅរួយហេតុអីក៏បងមិននឹកឃើញក៏វាយើងស្លាញ់គ្នាតែមែនទេបងតែចិត្តបងផ្លាញជីវិតនារីម្នាក់នេះមែនទេចុះកូននៅក្នុងពោះអូនអូនស្លាប់ហើយបងមើលថាអូនពិតជាស្លាញ់បងស្លាញ់បងប្រំបានក្រុមយ៉ាងចោលនិស្សិតកំរិតប៉ឹងរញ៉ារុំក្នុងភាពអន្តការស្ទើរតែលាពីលោកីអរគុណប៉ាបើចឹងបងសុំទុក